នៅក្នុងវេលាលេខ42ព្រះអង្គនិយាយ24យ៉ាង1អត្តានុវាទភ័យភ័យវិការតេះដៀលខ្លួនឯងនោះថាលោកបដិសារីជេរស្ដីខ្លួនឯងធ្វើអីខំអីមិនសមមិនរំអីអីចឹងអញ្ចឹងអឺអត់សប្បាយចិត្តខ្លួនឯងភាសាសាមញ្ញអានឹងលោកហៅថាអត្តានុវាទភ័យទី2បរានុវាទភ័យអានឹងគេតេះដៀលឃើញអីមិនសមមិនរំធ្វើអីចឹងគេថ្មេះតេះដៀលចឹងទៅយើងអៀនអន់ណាស់អានឹងក៏ជាហេតុនាំឲ្យយើងអឺមិនហ៊ានធ្វើអាក្រក់ដែរបារានុវាទភ័យហ្នឹងទី3ទន្ទភ័យអានឹងទោះទន់ជាប់គុកជាប់ច្រវាក់ពលិសចាប់ចងអីដាក់ខ្នោះអីចឹងទៅអានឹងក៏ហេរួញដែរយើងអត់ហ៊ានទៅបោកប្រាស់ទៅធ្វើអីផ្ដេសផ្ដាស់វាអាចមានទោះមានភ័យចឹងទៅហើយនឹងទី4លោកហៅទុគតិភ័យអឺហើយដោយសារខ្លាចធ្លាក់នរកដោយសារបាបកម្មដែលយើងបានធ្វើហ្នឹងវាព្រោះបាបកម្មដែលយើងបានធ្វើហ្នឹងវាមានអឺពេលឲ្យផលពេលបច្ចុប្បន្នជាប់គុកជាប់ច្រវាក់គេជេរគេស្ដីក្នុងពេលបច្ចុប្បន្នហ្នឹងផងហើយបាបកម្មហ្នឹងអាចនាំឲ្យអ្នកហ្នឹងធ្លាក់នរកធ្លាក់ប្រែតក្នុងអនាគតជាដោយសារកម្មហ្នឹងវារុញទៅផងអញ្ចឹងភ័យទាំង4ហ្នឹងវាជួយការពារយើងមិនឲ្យយើងធ្វើខុសហើយជាប្រតិជនវាគង់មិនមានខុសឆ្គងបានថាវាមានដូចថាបនួងតម្រងផ្លូវបើគោភ្ជួរស្រែវាមានអ្នកភ្ជួរហ្នឹងមានដំបងឬក៏មានខ្សែតីយ៉ាងវាយកុំឲ្យវាដើរខុសផ្លូវអញ្ចឹងជាសរុបមកវិញភ័យមាន4គឺទី1អត្តានុវាទភ័យភ័យកើតពីខ្លួនឯងគឺទោះខ្លួនឯងថាធ្វើខុសឆ្គងអីចឹងតែបារានុវាទភ័យភ័យដូចថាខ្លាចគេស្ដីបន្ទោសគេថាអញ្ចឹងទៅក៏មិនហ៊ានធ្វើអាក្រក់ទន្ទភ័យភ័យខ្លាចជាប់ទុកជាប់ទោសជាប់គុកជាប់ច្រវាក់អញ្ចឹងក៏មិនហ៊ានធ្វើបាបនិងទុគតិភ័យភ័យខ្លាចធ្លាក់នរកបាបកម្មដែលយើងបានធ្វើអញ្ចឹងជួយការពារយើងមិនឲ្យយើងដើរផ្លូវខុសបាទអនុមោទនា